យកអង្ករដាក់នៅក្នុងកញ្ឆែងហ្នឹងអញ្ចឹងណាចាបងតាក់គឺយើងដាក់នៅក្រោមហ្នឹងអញ្ចឹងនេះបងតាក់យើងដាក់ប្រហែលប៉ុណ្ណេះនេះយើងអាចដាក់ប្រហែលប៉ុណ្ណឹងតាមអាស្រ័យទៅលើអង្ករដែរបងអានេះក៏ទុំរបស់ខ្ញុំណាចាហ្នឹងហើយអញ្ចឹងបងដាក់ទៅមកហើយនេះកន្លែងយើងត្រូវចុចកន្លែង menu វាសិនចាអញ្ចឹងកន្លែង menu ថាបងចង់ដាំនេះគេឥឡូវខ្ញុំដាំនេះបងអញ្ចឹងដាក់កន្លែងហ្នឹងណាអញ្ចឹងនៅពេលដែលចុចកន្លែងហ្នឹងហើយយើងចុចគ្រាន់តែចុចពាក្យ start អញ្ចឹងទៅវាចាប់ដាំហើយអញ្ចឹងបងអាចមើលពាក្យកន្លែងនេះអញ្ចឹងបងចំណាំឲ្យពាក្យ reheat ទៅអញ្ចឹងឥឡូវវាកំពុងតែដាំហើយហើយមួយទៀតវាអត់លោតសញ្ញាថាមួយនាទីមួយនាទីបងអញ្ចឹងមានន័យថានៅពេលដែលវាដាំហើយគឺវាលោតទឺតដើម្បីបញ្ជាក់សញ្ញាថាហ្នឹងវាដាំឆ្អិនហើយបញ្ជាក់មួយនៅពេលដែលយើងដាំហើយសម្រាប់ការកាត់ជាតិស្ករអញ្ចឹងវាឈប់លោតហើយហើយមួយទៀតនៅពេលដែលវាចាប់ផ្ដើមផ្ងំវាលោតពាក្យ keep warm អញ្ចឹងពេលដែលវាទន្ទឹមហើយពេលដែលវាទើបដាំហើយគឺវាលោតទឺតទឺដើម្បីឲ្យសញ្ញាយើងថាហ្នឹងវាដាំហើយអញ្ចឹងវាពេលដែលវាលោត keep warm មានថាវាកំពុងតែផ្ងំហើយអញ្ចឹងពងផ្ងំនេះមានន័យថាបើដល់នាទីតិចមានន័យថាហ្នឹងវាសម្រាប់គាត់តែផ្ងំដើម្បីយើងស្រស់ធម្មតាប៉ុន្តែបើសិនបើបងកាត់ជាតិស្ករកាន់តែល្អបងអាចទុករៀងយូរតិចទៅនាទីហ្នឹងកាន់តែលោតកាន់តែលោតទៅអញ្ចឹងក្នុងប្រភេទកាត់ជាតិស្ករអញ្ចឹងបាយកាត់ជាតិស្ករវារៀងល្មួតបងវារៀងល្មួតណាបងបងណាចាហ្នឹងឯងបងនេះបងចាចាហ្នឹងឯងបងហ្នឹងវាស្ងួតល្អហើយមួយទៀតបងនេះបងហ្នឹងហើយនេះបងអញ្ចឹងសម្រាប់ទឹកគឺវានៅខាងក្រោមហ្នឹងបងទឹកគឺនៅហ្នឹងបងអញ្ចឹងវាលក្ខណៈដូចចំហុយអញ្ចឹងសម្រាប់ដាក់បាយហ្នឹងណាចា។